ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះមានទូខ្នាតគឺ1ម៉ែត្រហើយចូលមកមើលខាងក្នុងហ្នឹងគឺមាន disjoncteur មេនឹងមួយគ្រាប់បងប្អូនណារួមជាមួយនឹង City 3គ្រាប់បងប្អូនជាមួយនឹងខួរក្បាល control នេះមួយគ្រាប់ដែរអានេះហើយយើងប៉ុណ្្នឹងទេអានឹង DLC ប្រភេទថ្មីបងប្អូនណាហើយទូចែកចាយប្រភេទ MCCB ហ្នឹង3គ្រាប់ហើយឧបករណ៍ការពាររន្ទះហ្នឹងគឺមួយគ្រាប់ដែរបាទគឺមានតែប៉ុណ្្នឹងទេហើយរបៀបរបបក្នុងការដំឡើងទំហំទូអីហ្នឹងនេះបាទបាទភ្លេចបង្ហាញទំហំទូបងប្អូនបាទនេះដែរគឺទំហំទូបងប្អូនណាបាទនឹងទំហំទូហើយយើងដាក់គ្រឿងប៉ុណ្ណឹងវារៀងទលាយដែរណាអាចដាក់ទូជាងហ្នឹងតាមអារម្មណ៍បងប្អូនទេព្រោះយើងជាអ៊ីតពេកក៏វាមិនល្អដែរអានេះអំពូល ABC បាទគឺមានតែប៉ុណ្្នឹងទេបាយបាយបងប្អូនជួបគ្នាវីដេអូក្រោយ។